លេងហោះលេងទួលលេងកដាមើលឥឡូវបូមវាទៅខ្ទេចអស់ចឹងចឹងហើយជួបខ្ញុំញឹកតិចហើយចឹងយើងដោះចេញមកក្រៅឃើញបូមនេះវាលិចជ្រាបខ្លាំងសម្បើមណាចឹងយើងចាប់ដើមដោះមើលឃើញថាមួយខាងខ្លាចជាអូខ្លាចជាកាហ្វេដោះគោហើយគឺអៃឡាតេបាទយើងចាក់ប្រេងចេញមកវិញឃើញមួយខាងមានប្រេងអៃឡាតេមួយខាងស្ទើប្រេងក៏អៃឡាតេដែរចឹងទាំងសងខាងអៃឡាតេទាំងសងខាងចឹងបងប្អូនឃើញប្រេងស្រាប់ហើយបាទគឺខ្ទេចខ្ទីអស់ហើយបាទអញ្ចឹងយើងចាប់ដើមសម្អាតវាដាក់ចូលក្នុងម៉ាស៊ីនបោកអាវកន្លះម៉ោងនោះដកដកចេញមកវិញទៅឃើញឃើញបូមរលាកមកខាងបាត់ស្ពៃបាទឥឡូវយើងដឹងធ្វើម៉េចទេមានតែចាប់សេរីតាមនោះទៅអញ្ចឹងយើងលាងសម្អាតហើយយើងដាក់ចាប់ចូលវិញហើយយើងដូរហ្វឺតមកគូព្រោះហ្វឺតហ្នឹងវាជាប្រេងហាហ្វឺតចាស់ទាំងដូរហ្វឺតមកគូហើយដូរអេប៉ុងចំបដូលហ្នឹងមកគូទៀតបាទដូរហ្នឹងគូទៀតបានធ្វើឲ្យប្រេងវាអត់ខ្ទាតជាមកក្រៅហើយវាចិត្តល្អឥឡូវយើងដាក់ហ្វឺតចូលរួចរាល់អស់ហើយហើយយើងចាប់តាមដាក់អេប៉ុងចូលអេប៉ុងសំខាន់ណាស់បងប្អូនសាដូរញឹកតិចវាទប់ប្រេងហើយនឹងវាផ្សើមបដូលកុំឲ្យវារលាកអញ្ចឹងអេប៉ុងនេះឥឡូវយើងចាប់ចូលអស់ហើយបាទចាប់ចូលអស់ហើយស្អាតបាត់អស់ហើយតេះចូលកង់សាក់មួយសិនហើយយើងអុកសាក់ហើយគឺវាលែងជ្រាបមកវាជ្រាបតិចតិចគឺវាជ្រាបតាមរបៀបថាវាសំណើមប្រេងវាផ្សើមប្រេងឲ្យបដូលណាអញ្ចឹងវាបើស្ងួតឈើក៏អត់កើតដែរឥឡូវយើងដាក់ចូលកង់យើងអុកមើលទៅហើយយើងមើលទៅវាអត់ឡើងប្រេងមកទេហើយវាសើមតិចតិចអានឹងវាត្រូវរបស់វាអរគុណច្រើន។